Hello everybody, welcome back to our grammar sport video lessons. Today we're gonna to learn about the new grammar sports about the whiz. ចឹងសួស្តីគ្នាយើងទាំងអស់គ្នាចឹងថ្ងៃនេះយើងមកសិក្សាតើតើជាមួយនឹង grammar sport ចឹងតើតើជាមួយនឹង whiz អូខេចឹងយើងទៅមើលទាំងអស់គ្នាអូខេចឹងគ្នាយើងឃើញកន្លែងនេះ whiz we pronounce whiz ចឹង whiz ភាសាខ្មែរយើងប្រែថាជូនពរអូខេចឹងយើងមើលតកតងជាមួយនឹង meaning របស់វាឬក៏ usage របស់វាគេថាម៉េច this is used to express of a good wishes and hopes that good thing will happen to people ចឹងគេថាម៉េច this ត្រូវបានប្រើប្រាស់ដើម្បីបង្ហាញឬក៏ដើម្បីបញ្ជាក់ express កន្លែងនេះគេថាដើម្បីបង្ហាញឬក៏ដើម្បីបញ្ជាក់ of a good wish អំពីការជូនពរល្អណាមួយ and hope that ហើយសង្ឃឹមថាឬក៏មានក្តីសង្ឃឹមឬក៏សង្ឃឹមថា good thing រឿងរ៉ាវល្អ will happen to people នឹងកើតឡើងចំពោះនរណាម្នាក់ឬក៏ទៅកាន់មនុស្សអូខេចឹងមានថាជារួម wish គេប្រើប្រាស់វាដើម្បីបង្ហាញឬក៏ដើម្បីជូនពរឬក៏លក្ខណៈបែប blessings ជូនពរនរណាម្នាក់ឲ្យជួបតែសំណាងល្អរស់ស៊ីមានបានឧទាហរណ៍តែអញ្ចឹងទៅអូខេឥឡូវយើង wish ក៏មានតកតងជាមួយនឹង form ដូចគ្នាដែរអញ្ចឹងយើងមើល form subject បូកជាមួយនឹង wish បូកជាមួយនឹង noun បូកឬក៏បូកជាមួយនឹង noun phrase អូខេនេះគឺជា form របស់វាហើយយើងមើលឧទាហរណ៍ដើម្បីងាយស្រួលក្នុងការយល់ហើយប្រើប្រាស់ទាំងអស់គ្នាឧទាហរណ៍ទី1គេថាម៉េច I wish you success in your new job I wish you success in your new job បែរតែម៉េចបែរតែខ្ញុំជូនពរអ្នកឲ្យទទួលបានជោគជ័យ success ទទួលបានជោគជ័យ in your new job ជាមួយនឹងការងារថ្មីរបស់អ្នកខ្ញុំជូនពរអ្នកឲ្យទទួលបានជោគជ័យនៅក្នុងការងារថ្មីរបស់អ្នក example ទី2គេថាម៉េច I wish you good health I wish you good health បែរតែខ្ញុំជូនពរអ្នក good health ហៅថាឲ្យមានសុខភាពល្អខ្ញុំជូនពរអ្នកឲ្យមានសុខភាពល្អ example 3គេថាម៉េច we wish you longevity we wish you longevity បែរថាពួកយើងwish ជូនពរអ្នក longevity កន្លែងនេះប្រែថាមានអាយុវែងអាចស្មើពាក្យ long life ណា longevity អាយុវែងហើយពួកយើងជូនពរអ្នកឲ្យមានអាយុយឺនយូរអាយុវែងមួយទៀតគេថាម៉េច we all wish you a lot of property we all wish you a lot of properties បាទពួកយើងទាំងអស់គ្នា we all ឡើយនេះជាង subject ហើយ wish we all wish ពួកយើងទាំងអស់គ្នាជូនពរអ្នក a lot of property បែរថាឲ្យមានទ្រព្យសម្បត្តិច្រើន property នេះបែរថាទ្រព្យសម្បត្តិហើយចុងក្រោយគេថាម៉េច we wish you happy in your family we wish you happy in your family បែរថាម៉េចពួកយើងជូនពរអ្នកឲ្យមានសុភមង្គល happy កន្លែងនេះហ្នឹងចង់ថាសុភមង្គលនៅក្នុងគ្រួសាររបស់អ្នកពួកយើងជូនពរអ្នកឲ្យមានសុភមង្គលនៅក្នុងគ្រួសាររបស់អ្នកអូខេអញ្ចឹងយើងឧទាហរណ៍មានប៉ុណ្ណឹងអញ្ចឹងគ្នាយើងអាចមើលវីដេអូនេះហើយអាចរៀនបង្កើតប្រយោគខ្លួនឯងតាក់ទងជាមួយនឹង wish okay I hope all you guys can use about the this grammar sports about the wish okay thank you for watching this video see you next video bye